បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់របស់ខ្ញុំពូអាកមបាទថ្ងៃនេះយើងមានអឺស្តុកថ្មីពីរគ្រឿងមួយឡើង Alphard មួយឡើង Alphard 2025មួយទៀតឡើង LM 2022 full body kit បងប្អូននេះ LM អញ្ចឹងខ្ញុំណែនាំបងប្អូនទៅមើលអឺ Alphard មុនសិនមកបងប្អូនណានេះយើងបានធ្វើការ modify ទៅ2025បងប្អូនណែមើលរូបរាងគេណាមើលដបូលអីអូមានតែម logo ទៀតមកឆ្ងាញ់ញ៉ាញ់ហើយមុខនេះមកស្អាតហើយយើងបានធ្វើការ modify ជាមួយបំពាក់ជាមួយនឹងកង់របស់25គឺថាថាសកង់អីគឺថាមកខ្ជូនហ្មងហើយទឹកឆ្នាំបងប្អូន អែមហើយមួយនេះគឺមានកាមេរ៉ា360ហើយជាស្រេចបាទហើយមាន full body kit ខាងក្រោមចេះបងប្អូនបាទខាងក្នុងក៏យើងលេងទៅជាខ្មៅសុទ្ធដែរបែបនេះណាបាទខ្មៅហ្មងបាទអែមហើយចំណែកខាងក្រោយវិញនេះគឺយើងបំពាក់មកជាមួយនឹងកៅអីប្រភេទ RC ដើរកដាលបានហើយដៃទាញអីមកអែមអញ្ចឹងណាបាទហើយសម្រាប់ការអឺឡានខាងខ្ញុំគឺយើងបំពាក់ជាមួយកម្រាល VIP ជូនតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនឃើញទេបាទកង់អីស្អាតមកអញ្ចឹងមួយនេះយើងលេងជាមួយនឹង body kit ខាងក្រោមចេះអូយមើល stop ហ៎អែមអញ្ចឹងណាបងប្អូនហឹមដល់បេះហើយការបំពាក់ខាងខ្ញុំគឺបាទ set បាទ set អញ្ចឹងដូចមួយនេះក៏អញ្ចឹងដែរគឺយើងបំពាក់ទៅមួយ set ចេះតែម្ដងណានេះអែមអញ្ចឹងបាទហើយមានតូទឹកមានអីអីអញ្ចឹងមកបាទអញ្ចឹងបងប្អូនចង់ការត្រូវការប្រភេទ Alphard គឺមកជួបខាងខ្ញុំគឺដឹងតែដើម្បីហើយបាទ Alphard យើងមាន Alphard យើងមានឡើង LM យើងមានឡើង Alphard 25គឺមានមួយ set បាទគឺ all in one បាទហើយចំណែកមួយនេះចំណែកមួយនេះយើងធ្វើការឡើងទៅជា Lexus LM 22អែមអញ្ចឹងបងប្អូនឃើញទេណែណែមើលមុខគេបាទមុខគេសម្រស់គេអញ្ចឹងណាអូហូយអែមណាស់ជាពិសេសបងប្អូនកៅអីខាងក្នុងវិញណាដបេះហ្មងហើយមួយនេះសម្រាប់ថាកង់គឺយើងលេងដោយសារគាត់ពណ៌ខ្មៅអញ្ចឹងយើងលេងជាមួយថាក្រោមឡើងកប់សេរីកង់ថ្មីហើយស្រោមបាទហើយចកោតអីគឺថាមិនអោយមិនអោយចន្លោះទេបាទការលេងយើងត្រូវតែឡើងមកអែមមកអែមអញ្ចឹងឃើញទេបងប្អូនណា shoot ហ្មងណានេះកៅអីអីអូហូ black ខ្មៅមកនេះមានបូលពីរតង់អីចឹងទៅមញេ JBL ណា speaker JBL ចឹងទៅបាទហើយបងប្អូនណែអ្វីដែលពិសេសនេះកៅអីហ៎បាទនេះកៅអីហ៎បងប្អូនឃើញទេណែអញ្ចឹងខ្ញុំកាលណាយើងលេងយើងលេងអញ្ចឹងណាបងប្អូនណាហានេះណែមើលកៅអីគេឡើងចុះហ៎ខ្ញុំចុចនៅនេះទេខ្ញុំចុចនេះឲ្យចុចចុះវិញហេឃើញចុចចុះវិញទេនេះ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 គឺបញ្ជានៅនេះនេះហើយដូច2025